សម្តេចប៉ាហ្វ្រង់ស៊ីស្កូបានមានបន្ទូលថាសង្គ្រាមនៅទូទាំងពិភពលោកបានកំពុងតែឆក់យកនៅស្នាមញញឹមរបស់កុមារប៉ុន្តែយើងទាំងអស់គ្នាសូមកុំអស់សង្ឃឹមគឺត្រូវតែបន្តរស់នៅនិងតស៊ូព្រោះការតស៊ូគឺជាប្រភពនៃពន្លឺដោះស្រាយនៃបញ្ហាវ៉ាទីកង់យូបានរាយការណ៍ថាសម្តេចប៉ាបបានមានបន្ទូលបែបនេះនៅពេលដែលទ្រង់បានផ្ដល់នៅបាត់សំភារជាមួយនឹងទូរទស្សន៍ប៉ុស្តិ៍លេខ5របស់អ៊ីតាលីកាលពីពេលថ្មីៗកន្លងទៅនេះនៅក្នុងបទសម្ភាសន៍នោះសម្តេចប៉ាបបានផ្ដល់ការអនុញ្ញាតដល់អ្នកសារព័ត៌មានឲ្យសួរចំនួន10សំណួរដោយនៅក្នុងនោះចម្លើយនៃសំណួរទាំងនេះគឺទ្រង់បានឆ្លុះបញ្ចាំងជាពិសេសអំពីផលប៉ះពាល់នៃសង្គ្រាមនិងអំពើហិង្សានៅលើពិភពលោកសម្តេចប៉ាបបានមានបន្ទូលថារូបភាពនៃសង្គ្រាមគឺមានតែទុក្ខវេទនាសេចក្តីស្លាប់ហើយអ្វីអ្វីរងនៅផលប៉ះពាល់ទាំងអស់មិនត្រឹមតែបញ្ហារបួសស្លាប់ឬបញ្ហាសន្តិសុខនោះទេសម្តេចប៉ាបក៏បានមានបន្ទូលទៀតថាសប្តាហ៍ថ្ងៃនេះជាពិសេសនៅទូទាំងទ្វីបអឺរ៉ុបប្រជាជនកំពុងតែជួបទុក្ខលំបាកតាំងតែពីការបាត់បង់អគ្គិសនីឡើងទៅដើម្បីមានប្រាក់បង់ភ្លើងពួកគេត្រូវសន្សំប្រាក់យ៉ាងច្រើនសម្តេចប៉ាបបានបន្ថែមថានេះគឺជាពេលវេលាដ៏លំបាកមួយជាពេលវេលានៃការបំផ្លិចបំផ្លាញរបស់មនុស្សហើយសម្រាប់កុមារវិញនោះពួកគេសឹងតែភ្លេចពីរបៀបសាច់ដោយសារតែបើកភ្នែកឡើងពួកគេឃើញតែសោកនាដកម្ម